Ok, số sau đây là từng ngọc kia mà thân này trong màu apply channel YouTube របស់ខ្ញុំដែលមានដែលគ្រប់ចំនួន500 subscribe ហើយនៅចំនួន 3000 ម៉ោងខ្ញុំតើនេះគឺជា channel ថ្មីខ្ញុំនៅខ្ញុំទើបបង្កើតបានមួយឆ្នាំហើយទើបតែរកបាន500 subscribe ហើយនឹង 3000 ម៉ោងនឹងទេចឹងថាចង់ដឹងថាវាមានដំណើរការយ៉ាងដូចម្ដេចហើយមានត្រូវបំពេញលក្ខខណ្ឌអ្វីខ្លះចឹងចូលទៅមើលទាំងអស់គ្នាដំបូងឡើយយើងចូលទៅកម្មវិធី YouTube របស់យើងនៅក្នុង YouTube Studio បន្ទាប់មកយើងចូលទៅកន្លែង verify កន្លែងរូបគេដាក់ earn បន្ទាប់មកយើងគេដាក់ដោយសារតែ channel របស់ខ្ញុំគឺខ្ញុំភ្ជាប់ជាមួយនឹង Gmail ហើយចឹងគេដាក់ how to apply ឲ្យម្ដងនៅពេលដែលយើងគ្រប់គោលការណ៍ 3000 ម៉ោង 500 subscribe ហ្នឹងគេដាក់ apply ឲ្យម្ដងបន្ទាប់ពីឃើញរូប apply នឹងហើយគឺខ្ញុំចុចកន្លែង apply នឹងហើយគឺគេមានឲ្យជ្រើសរើសសម្រាប់ភ្ជាប់ជាមួយនឹង Google Action ហើយបើយើងធ្លាប់បង្កើត Google Action យើងគ្រាន់តែចុចយើងយកឥឡូវបើសិនជាយើងមិនទាន់ភ្ជាប់ជាមួយនឹង Google Action ទេយើងយកទី2បង្កើតថ្មីបន្ទាប់ពីចុចដោយសារតែខ្ញុំមិនទាន់ភ្ជាប់ជាមួយនឹង Google Action ទេចឹងខ្ញុំជ្រើសរើសទី2បន្ទាប់មកគឺគេឲ្យមានជ្រើសរើសប្រទេសមានតែយើងនៅស្នាក់នៅប្រទេសណាដូច្នេះដូចខ្ញុំអញ្ចឹងគឺដឹងហើយគឺនៅកម្ពុជាចឹងខ្ញុំជ្រើសរើសប្រទេសកម្ពុជាបន្ទាប់មកគឺខ្ញុំអូសមកក្រោមទៀត scroll ហើយក៏គ្រីសសញ្ញាហើយក៏ចុច next បន្ទាប់មកគឺដល់បំពេញបែបបទបន្ថែមទៀតទៅនេះគឺគេឲ្យយើងដាក់ឈ្មោះអត្តសញ្ញាណប័ណ្ណរបស់យើងដូច្នេះយើងត្រូវបំពេញតាមname and address យើងបំពេញឈ្មោះយើងបំពេញអាសយដ្ឋានរបស់យើងបំពេញទីក្រុងហើយនឹងលេខកូដដូច្នេះខ្ញុំបានបំពេញវាតាមលំដាប់លំដោយឲ្យបានគ្រប់គ្រាន់ហើយចាំចុច next ok នៅពេលដែលខ្ញុំបំពេញname and address រួចហើយគឺខ្ញុំចុច submit ហើយរងចាំវាតើវាមានត្រូវការអ្វីបន្ថែមទៀតបាទពីបំពេញបែបបទនៅក្នុង postcode គឺខ្ញុំត្រូវទៅស្វែងរកលេខកូដសិនអូខេបន្ទាប់ពីខ្ញុំមកចូលទៅរកpostcode កន្លែងដែលខ្ញុំ address ខ្ញុំហើយខ្ញុំទៅបំពេញនៅក្នុងកន្លែង postcode បន្ទាប់មកខ្ញុំក៏ចុច submit បន្តទៀតបាទនៅមានបញ្ចូលលេខទូរស័ព្ទផងដែរបាទចូល postcode ហើយខ្ញុំត្រូវបញ្ចូលលេខទូរស័ព្ទរបស់ខ្ញុំទៀតបាទដើម្បី submit បាន